តាមបែបសត្វនងភ័យមកនេះខ្ញុំតាយ៉ាងណាមកទៀតមកទឹកមេទេអាមិនទឹកស្មោលស្មោលខាប់ហ៎តាវើបងតោមានមានគេអបិគេវាឡប់តាំងម្លាក់ដល់មេតែលេងនេះបានយកគៀវបណ្ដោយហើយបើថាវាអត់តនេះវាឡើងមិនតនមានទឹកនេះវាចាឡើងមែននឹងមែនវាពោដែរជុំធំធំធំឡើងទៅតបារា5ខមក2 5ខមហ្នឹងចាំជាក់ណាបើដល់ញ៉ាំខកតាមមួយទីមកយ៉ាយ៉ារហូតមួយទៀតណាអាមកដល់ហើយនៅខកដល់មេនឹងហ្នឹងគ្រប់គ្រប់គ្រប់ដល់ខ្លួនគ្រប់ដល់ខកហ្នឹងយ៉ាងណាដល់ឆាប់ទីឆាប់ចេះហ្នឹងណាដល់ហើយហើយដល់ហើយបាយទីខ្ញុំមកអាយខ្ញុំតែមកលឺមើលថ្មយមកនេះហ្មងមកនេះហ្មងអូនេះហោអូតាមវាបាយវាចូលនេះទៅមកខ្ញុំមកបារ៉ានេះអត់ពីបាទពីចាំវាស្ដាស់លេអីណាពេលដល់មកដាក់វាម្ដងចុះបានឡើងក្រាលយុគបបបអីយើងខំតាមក៏អីដែរតែគេមកចាប់ទៅហ្មងអាហ្នឹងទៅកុំភ្លេចហ្មងអាហ្នឹងក៏ដល់មានចឹងហ្នឹងតាំងពីបដដល់ដឹកមកទៅមកជាក់មិនជាក់ទៅណាហ្នឹងអត់